របស់ក្រុមការជិះរបស់យើងផងដែរពិតជា very very nice មែនទែនគណៈពេលយើងរីមកជាមួយកាត់គូពីក៏ចូលដល់វាយយោជាមួយនឹងសិលប៊ីព្រៀមៗផងដែរគណៈពេលមានកាត់ទូមួយវាយយោតែម្ដងសោះជាបន្តិចជួយកណ្ដាថយដាក់បណ្ដាយចុងក្រោយយកបានមកឃៀលពីស៊ីយកបានជាមួយនឹងកូសុនមកឃៀលព្រលៀមនេះមិនដែរល្អមែនទែនស៊ីទទួលបានពីឃៀលនៅក្នុងហ្គេមនេះបាត់ទៅហើយអរគុណចាំសម្រាប់មួយស្នាមពីក្មេងស្ទីមអរគុណចាំក្មេងស្ទីមសម្រាប់មួយស្នាមផងដែរមែនអាយ៉ាមានការដាក់ជាមួយរហ័សមួយជូនស៊ីមួយភ្លាមភ្លាមផងដែរពី Hello my friend អូខេយាមឯងក្រែងគប់ស្នាមទៅមួយចំហើយទូស្គៀមពីកលអមទេជួយតោវាយយល់តែម្ដងសោះឈាមតិចលោកឆាមួយយកមកមកឃៀតែម្ដងទៅលើយីនស៊ីនភ្លាមភ្លាមផងដែរពីសំណាក់ Amber ពតជាកម្មសេរីតែម្ដងមកជាមួយនឹងការ free style ពីករបស់គាត់ភ្លាមភ្លាមផងដែរពីស៊ីស្មីក្រាបពីរ៉ុនឈាមការជួយតោចង់បាយផាសាមុនគេក្រាបពីផាសាធ្វើការដឹងម៉ែមុនហោះរត់បាត់ហើយមើលផាសាដូម៉ែគ្នាក្រាបពីក្រោមមានការជួយតោវាយបងទីមួយស្មើតែម្ដងបងទីប៉ះទីតែម្ដងជាមួយនឹងលបងខាងគេដែលគាត់ត្រូវការលេងជាមួយនឹង Harrod ភ្លាមភ្លាមផងដែរប៉ុន្តែ Harrod គាត់ត្រូវការលបាយ4ដែរបងទីអត់បានលបាយ4ទេតែគេលេងមកផលមីឡែននេះមានការជួយតោខួងស្គីលលោកឆាមមកដៃយកបានមកឃៀលពីសំណាក់ Amber យកបានជាមួយផាសាមកឃៀលតែម្ដងល្អមែនទែនដាក់ sticker hair not bad មួយកុំស្នាមតែមិនត្រូវចូលរួមស្ដាយផងគណៈមានការលេងវាយនឹងផលមីឡែនទៀតទេដាក់ជាមួយនឹងទូងមួយតែមិនត្រូវជាមការលេងទូងទៀតតែម្ដងជាមួយនឹង free free មកដៃគណៈមានការទូងយកជាមួយនឹង save ណាវាយយកទៅដល់ចាក់ដើម្បីពីរុនជាមការជិះ skill មួយយកបានមក kill killing spree មួយទៀតបាត់ហើយ PC slot មែនទេមែនជាមួយនឹង game នេះអាយ៉ា hey hey not bad មួយជាមួយក្រុមកម្មជាតិរបស់យើងបើកឆាក2នាទីនាំមក60តែម្ដង wow កាប់ស្រីតែម្ដងគណៈពេលរុនអត់ធ្វើការវាយទៅថតទេគាត់ធ្វើការជួយទៅដល់ដើម្បីការវាយជាមួយហាត់តែម្ដងជាមួយ skill ហាត់ជាមួយការដល់ថតទៅដល់ជាមួយហាត់អាយ៉ាមិនអីក្រោយនេះមានការចាក់ជាមួយនឹងកូនចាស់ដើម្បីការវាយហាត់ទៅទេពីសំណាក់រុនផងដែរចាំមើលសិនគណៈពេលក៏លីមើលនៅផ្លូវមីឡែននេះក៏មានការតេនវេតយកជាមួយនឹង blooper របស់ក្រុមមណ្ឌលស៊ីតែម្ដងគប់ស្តាន1ប៉ុន្តែមិនដល់គណៈពេលមានការចាក់ស្តាន1ចង់ជាមួយរុនធ្វើការថតជាមួយការទូងមកជាមួយសេវណាវាយសេវណាម្ដាយចុងក្រោយយកមកឃៀលមេកាឃៀលបានស្រេចបាត់ថតល្អមែនចាក់ជាមួយ1ជាមួយការដេកស្គីស្គីមកទាំងគេយកបានមកឃៀលទៅលើលបងយីសុនស៊ីមួយទៀតភ្លាមភ្លាមម្ដាយពីរុនល្អមែនតែជួយ80មកហើយ2នាទី80តែម្ដងអាយ៉ាក្រុមការពាជារបស់យើងពិតជាធ្វើបានល្អមែនទេនៅក្នុងការវាយ early game 8-0តែម្ដងជាមួយនឹងក្រុមកម្មជាហ្គេមនេះអាចទៅកាប់បុតសូនដែរទេអូគប់ស្តាន់ទៅមួយអត់ចាច់ជួជាមួយនឹងជួយ Defy ទេលោកឆាមួយយកបានមកឃៀតែម្ដងពីសំណាក់រុនចំជាមួយផាសាល្អមែនទេកន្លែងនេះកោបសេរីតែម្ដង9-0មកទៅហើយបាទយើងរាប់ឃៀលយករាប់ឃៀលយកតែម្ដងមកជាមួយនឹងហ្គេមទី3នេះផងដែរនេះ9-0គណៈពេលខាងលើគូសុំជាការចង់ដាក់ដល់កម្រិតជូនទៅដល់ស៊ីលីប៊ីដែរទេគណៈពេលស៊ីលីប៊ីហាក់បីដូចជាមានការដឹងម៉ែមុនគណៈពេលយើងក៏លេចមើលស៊ីអូដាហួរអត់ហើយស៊ីអូស៊ីមិនដាហួរគូសុំងាមកដល់បដល់អត់ហួរទេគឺគាត់អាចតែការបោះជាមួយគូសុំឲ្យស៊ីលីប៊ីវាយយកតែម្ដងមិញផងដែរចូលរួមសំដាយបងបដល់មិញបោះដល់ហួរមិញផងដែរដាក់ឲ្យមានមួយខាងសាឃ្លៀរផ្លូវមីឡែន1គប់ស្តាន់ទៅតែម្ដងចំមកល្អមទេដល់ផាសាចុចជាមួយនឹង Free Fire មួយធ្វើការដាក់ថតទៅដល់កាប់ស្តាន់វិញចំ Amber ចាំ Skill វាយ Amber មកដៃ Shutdown ទៅលើ Amber បាត់ហើយបបៃពងមាន1 2 Dorisy ភ្លាមភ្លាមមកដែរក្រាបពេលរុនធ្វើការវាយយកជាមួយចូលថតម្នាក់ឯងតែម្ដងធ្វើការដាក់ថតកន្លែងនេះមានការអន្តរាគមន៍មក Invade យកជាមួយនឹង Blooper របស់ក្រុមកម្មជាភ្លាមភ្លាមមកដែរពីសំណាក់ Jason Sin ក៏ដូចជា Seven ណាភ្លាមភ្លាមមកដែរបាទក្រាបពេល The Seeds គប់ជាមួយ Carifan ឲ្យអរគុណចអូកាលើពីការវាយយកតែដល់ក្រាប់ពីមិនកាយយកបានស៊ីលប៊ីមកឃៀលទៀតភ្លាមភ្លាមផងដែរពីស្នាលបងកូសុនជាងការទូងស្គីតតទៀតរបស់ឯណាធ្វើការថោចាក់សានមួយអាយ៉ាចាក់សានខោបច្ចេកទេសខួងនេះក៏ខួងខោបច្ចេកទេក្រាប់ពីរុនធ្វើការអន្តរាគមន៍តែដល់ជាមួយរុនភ្លាមភ្លាមផងដែរក្រាប់ពីយើងក៏លើទៅជាមួយនឹងស៊ីជាងការទូងស្គីមួយតែចុះស្តានអត់បានសម្រេចទេដល់ថយរុនអាចធ្វើការចាក់ស្គីពីបតង់ដែរទេក្រាប់ពីយើងក៏លើទៅជាមួយនឹងខែដូលីស៊ីមកដល់តបនហេរ៉ូតែដល់ជាមួយដូលីស៊ីអាយ៉ាដាក់ជាមួយមួយក្រុមទៀត speaker ជួយទៅដល់ Cup Leaguer ឆ្នាំពីមិនកាយយកបានឆាត់ដល់មកឃៀលចាក់តែមានមួយពីស្នាលរុនជាងការដល់ថយឆ្នាំពីមិនកាប៊លីស្គីគប់ស្តាន់មួយចំជាមួយនឹងផាតាបាត់ហើយលុបចូលដល់ឆ្នាំមួយសោះជាងទៅការដល់ថយម្ដងឯនេះអាយ៉ាខួងស្គីមួយយកបានមកឃៀលតែម្ដងល្អមែនទែន Killing Spree ពីស្នាលរុនធ្វើការដល់ថយតែម្ដងឯនេះផងដែរក្រៅពីរុនអាចការដេញវាយជួយនឹងគូសុនបានទៀតទេជាមួយរុនចាក់ស្គីម្ដងទៀតដេញវាយយកតែម្ដងជាមួយនឹងរុនភ្លាមភ្លាមផងដែរអាយ៉ាមកស្គីទី2ចាំការទៀតដាក់ស្រូបក្លឹបមកវាយម្ដងចុងក្រោយយកបានជាមួយមកឃៀលទៀតទៅលើគូសុនតែម្ដងពីស្នាលរុនអូខេនឹងទៅយកបានមកឃៀលទៅលើគូសុនហ្វ្រីភ្លាមផងដែរជាមួយគេនេះអូចាប់សានមួយអូយ៉ាមេចាក់ឲ្យមានមួយផាំងផាំងដាក់ពីមិនការដល់ថយអត់បានទាំងអស់តែម្ដងឯនេះអូខេវ៉ាវគណៈពេលគាត់អត់មានស្គីលជាមួយមិញបើសិនជារុនមានស្គីលជាមួយមិញចាក់យកជាមួយនឹងគូសុនមួយបាត់ហើយមិញមកណែវាផ្លេមួយតែម្ដងជាមួយនឹងការវាយមិញមកប្រាវព្រាមព្រាមមកណែកន្លែងនេះអូខេយើងលើកមើលខាងលើជាមួយនឹងស៊ីលីប៊ីគាត់អត់ខ្វល់ខ្វាយទេណាវាយអីទៅសំខាន់គាត់ហ្វាមយកអាយធីមឌីមនហាន់ធើមួយគាត់វាយអល់តែម្ដងជួយហ្គេមនេះអាយ៉ៃម៉ៃជាមួយនឹងសេវណាអូនៅផ្លូវមីឡែនក៏មានការជួបទៅដល់កប់ស្តាន់ចំជាមួយនឹងផាសាលោកជួបទៅដល់ប៊ីរុំជាមួយការដេញវាយយកតែម្ដងជាមួយនឹងយីស៊ីនដាក់ស្ទីកើវាផ្លេមួយខាងក្រោមមកក៏មានការជួបទៅដល់ដើម្បីការរត់ដើរជាមួយនឹងប្រុសទឿហារត់ព្រាមព្រាមមកណែពីបូកស៊ីក្រាប់ពីយើងលើកទៅមកជាមួយនឹងស៊ីក៏គាត់ធ្វើការចាំទូងយកតែម្ដងជាមួយនឹងក្រុមមណ្ឌលស៊ីណាគេដល់កាត់គាត់ទូងយកតែម្ដងអាយ៉ៃម៉ៃបុកអាចទៅមួយមួយចាប់ស្តាន់មួយវាយយកមួយមែនទ្វីតបានសម្រេចបាត់ហើយពីក្រុមមណ្ឌលស៊ីខាងក្រោមនោះក៏មានការយកបានមកឃៀលធ្វើស៊ីជាមួយនឹងបងប្រុសទឿហារត់ដាច់បាត់ហើយមានប្រុសទឿហារត់ផងដែរជួយរួមសរសៃផងជាមួយនឹងប្រុសទឿហារត់មែនអូខេកន្លែងនេះមានការបោះជាមួយនឹងលបងសេវនាចូលក្នុងប៉មគណៈពេលប៉មមិនសូវឈឺដូចតាមដូចគ្នាផងដែរបោះជាមួយអាតិវេតមួយពីយីនស៊ីនទូថលមានការកាត់មកបន្តទៀតក្រុមកម្មជាតិរបស់យើងធ្វើការបាយយកជាមួយទូថលគប់ស្តាន់ទៅមួយតែខុសបច្ចេកទេសដាក់អាតិវេតមួយប្រាប្រាតែម្ដងលោកជួយទៅដល់ខ្ញុំចាប់ជាមការខ្សៅយកតែម្ដងគណៈពេលថយជាមួយការថយតែម្ដងជួយហ្គេមនេះផងដែរគណៈពេលស៊ីក៏ត្រូវការអន្តរាគមន៍មកតែមិនអាចធ្វើការជួយជាមួយនឹងការបោះ flicker បានទេជាមួយមិញផងដែរល្អមែនទេមែនវ៉ាក្រុមកម្មជាតិរបស់យើងយកបាន2ទូថលតែម្ដងជាមួយក្រុមកម្មជាតិរបស់យើង
Okay, game 6 នាទីក្នុងកម្មវិធីពីយើងនាំមក12ទល់នឹង4តែម្ដងជាមួយ game 6នាទីផងដែរយើងនឹងចាំតាមដានទស្សនាទាំងអស់គ្នាផងដែរជាមួយតាមទៅជាណាខណៈពេលដែលផ្លូវ Midland ក៏មានការដាច់បាត់ហើយជាមួយគ្នាយើងផងដែរជាមួយ Killing Free ពីផ្នែក Yinzin ចាក់ Kill 1ឈាមកាត់ដេញវាយតទៀតតែម្ដងជាមួយនឹងរុនទេវតាចាក់ពីបៃតងដកថយតែម្ដងជាមួយរុនពីទេវតាផងដែរខណៈពេលក៏លើក៏មានការយកបានជាមួយ CLB មក Kill ទៀតព្រមៗផងដែរពីថ្នាក់ Guson មក10កបិតយកបានជាមួយ CLB មក Kill តែម្ដងអាយ៉ាយ៉ាងម៉េចហើយកន្លែងនេះអាចនឹងខាងក្រុមឥណ្ឌូនេស៊ីចាប់ដើម comeback វិញដែរទេជាមួយនឹងក្រុមឥណ្ឌូនេស៊ីផងដែរយើងចាំតាមដានទស្សនាទាំងអស់គ្នាយើងដូចជាមានការវាយ comeback មកវិញដំណោះជាមួយនឹង kill ផងដែរអូរ៉ុនជាការចាប់ពីបេតង់ចាក់យកចាក់យកជួយនឹងការវាយយកតែដល់ជាមួយហានិតជាស្គីមួយចាក់អត់មានខំចាញ់ទេដាក់មកដៃជួយបានមក kill តែដល់ពីរ៉ុនឡមែនទេជួយនឹងការវាយយកជាមួយផានសាផងដែរបុកស៊ីក៏គាត់ធ្វើការទៅវាយយកជាមួយនឹងលបងខាងគេជាមួយសេមណាយកបានមក kill តែដល់ពីបុកស៊ីឡមែនទេខណៈពីមានការបាញ់មួយបើកអត់មានមួយពីយឺនស៊ីនចាំជាមួយក្រុមកម្ពុជារបស់យើងតែ5ហេរ៉ូតែម្ដងអូវ៉ាវជាមួយនឹងហ្គេមនេះក្រុមកម្ពុជាយើងវាយខ្ទេចតែម្ដងជាមួយក្រុមកម្ពុជារបស់យើង6នាទីយកបាន14គីតែម្ដងតែពេលរ៉ុនជាមការចាក់ស្គីពីតង់ទៀតវាយម្ដងចុងក្រោយកាប់ស្គីមួយស្មើសល់ជាមតិចមកកាត់ថយរ៉ុនចាក់ជាមួយប៉ាំងខំបច្ចេកទេសកាគេវាយវិញម្ដងហ្វ្រេមសតមួយខំបច្ចេកទេសនេះយកបានឆាត់ដោនមានគៀបាត់ថយហើយនេះអាយ៉ាយកបែរហៀដាក់ជាមួយនឹងសេងឈឺមួយឯងគ្មានបញ្ហាគណៈពេលយើងលើកទីមួយជាមួយឆាត់ដោនពីសណាស៊ីសយកបានជាមួយនឹងបងកូសុនមកឃីលទៀតពីប៉ុណ្ណាពី2ទល់1តែម្ដងល្អមែនទេបានជាមួយនឹងក្រុមកម្ពុជារបស់យើងជាមួយនឹងការ invade និយាយទៅគឺគាត់ជាមួយការដល់ធីមឲ្យបានច្រើនទៅគឺអាចធ្វើការទួនជាមួយនេះហើយគណៈពេលខាងក្រោមជាមួយនឹង CLB បាទគាត់ធ្វើការវាយឲ្យខ្ញុំ CLB គាត់បាន Demon Hunter មួយឲ្យអញ្ចឹងគឺគាត់វាយវិញតែម្ដងជាមួយនឹង CLB ផងដែរមិនបាច់ខ្វល់ខ្វាយយើង Cloud តើបាន Demon Hunter គឺមាន damage វាយជាមួយ Cloud ផងដែរអញ្ចឹងគឺយើងជាមួយតា CLB គាត់ធ្វើការឃុំវាយឃុំវាយដល់កម្រិតណាគណៈពេលមានការទួងមួយភ្លាមៗផងដែរគប់ស្តាន់ទៅមួយចាំជាមួយនឹង Save Mana បាត់ហើយចូលត្រាវាយអាយ៉ាដាក់ដាក់ចៃខុសអីយ៉ាដាក់ចៃខុសតែម្ដងម៉ែអីយ៉ូកាប់សេរីតែម្ដងវិញផងដែរជាមួយនឹងអេមបឺមិញគាត់ប្រេងយើងគាត់គប់ស្តាន់ត្រូវតែដាក់ចៃខុសមិញប៉ុណ្ណានេះគាត់ប្រេងណាគេយីមិនអីក៏តែមានការអន្តរាគមមកពីទីជាមួយការជួយដោះ figure របស់ទៀតដែរទេជាមួយនឹងបងស៊ីស្វងដែរត្រាប់ពីដាក់ element មួយពីស្នាយីសុនស៊ីនជាមួយការឃើញ map ជាមួយក្រុមកម្មជារបស់យើងមកល្អមែនទេជាមួយ5 hero ផងដែរយីសុនស៊ីនចំណេញមែនទេដាក់ element 5 ដងឃើញ map 5 hero តែម្ដងជាមួយយីសុនស៊ីនផងដែរនេះអូខេមួយគណៈពេលយើងកលិទ្ធិមើលផ្លូវ Midland មានការទៅអីពីស្នាក់ស៊ីតជាប់ស្តាន់របស់ផាសាធ្វើការថយទៅម្ដងថយទី3ទៅណាគេវាយតែពេលបុកស៊ីចូលត្រង់ឃើញម៉ាក់ស៊ីបណាមុនគេវាយស៊ីបណាមុនគេទៅម្ដងបុកស៊ីទាត់មកជើងទៅតែហោះវាយយកតែម្ដងផ្លែមសតមួយទៅការថយដាក់ម្ដងចុងក្រោយយកមកគីលីស្ពីទៅលើបុកស៊ីព្រីមៀមណាល្អមែនទេជាមួយនឹងគាត់ផងដែរគប់ស្តាន់តែមួយតែមិនចំទេដកថយទៅម្ដងក្រុមកម្ពុជារបស់យើងយកបាន1 euro តែគាត់មានការវាយទៅថយតិចជាមួយក្រុមកម្ពុជារបស់យើងមានការវាយទៅថយបានត្រៃទៅជាមួយថយទី3ផងដែរគណៈពេលយើងកលិទ្ធិមើលស៊ីលីប៊ីគាត់ខ្វល់ខ្វល់សំខាន់គាត់ធ្វើការ clear land យកប៉ាមយកតែម្ដងជាមួយមើលរបស់គាត់បាញ់ស្ទែកមួយទៅការថយយកបានថយពីស្នារុនព្រីមៀមណាហើយនេះជាមួយនឹងថយទី3បានទៅលើក្រុមកម្ពុជារបស់យើងគណៈពេលយើងកលិទ្ធិមើលជាមួយស៊ីលីប៊ីជាប់ស្តាន់មួយអាដេមមួយខ្លាំងវាយប្រាប្រាបើជួយខ្វាយ AG ចុចជួយជួយខ្វាយទៅការថយបាក់មកគ្រាប់លោកឆាមួយពីថ្នាក់ Ember យកមកខៀទៅលើផាសាតែម្ដងល្អមែនទែនណាជាមួយនឹងការមិនឲ្យផាសាហោះរត់ទេជាមួយនឹងចាប់ហងផាសាតែពីបុកស៊ីទៅជាមួយបុកស៊ីអាចទៅកាប់ Flicker ចូលដល់វាយប្រាទៅដល់ Blue Pixie គាត់ជើងវាយប្រាក្រាពេលរ៉ុនជាមការចាក់ពីតង់ចាត់ដោនយកមកខៀគណៈពីបុកស៊ីសោះជាបន្តិចជាមួយការវាយយកតទៀតដល់ជាមួយបុកស៊ីដាច់ទៅជាមួយបុកស៊ីគណៈពេលរ៉ុនចាក់ Ultimate ពីតង់វាយយកតែម្ដងសោះជាបន្តិចលោកចូលដល់ឆាវយកមកខៀពីថ្នាក់ Ember ល្អមែនទេជាមួយនឹងការលេខសេណារបស់គាត់បងឯងពីថ្នាក់ Ember ចាក់ស្គីម្ដងទៀតជាមួយការវាយផោទឺមុនគេគណៈពីផោទឺសោះជាបន្តិចមិនអាចប្រកដាច់ផោទឺបាត់ហើយគប់លោកក៏បាត់ជាមួយការដេញវាយយកតែម្ដងគណៈពីមិនអាចធ្វើការសម្រាប់បានជាមួយក្រុមកម្ពុជាមួយណាទេពីថ្នាក់ Guson បងឯងជាស្គីមួយបុក Ultimate ពីថ្នាក់ស៊ីជាមួយការវាយយកគៀមតង់ទៀតធ្វើការវាយម្ដងយកមកខៀពីថ្នាក់ស៊ីចូលលើរបស់ Guson Flip មិនអាចរបស់ក្រុម Mandorizi ដាក់ Ultimate មួយពីថ្នាក់ផាសាតែមិនអាចធ្វើការធ្វើអ្វីជាមួយក្រុមកម្ពុជារបស់យើងបានទេនៅផ្លូវមានការបុកប៉មយកតែម្ដងពីថ្នាក់ CLB មិនអាចខ្វល់ខ្វាយអ្វីទេណាគេវាយវាយអីវាទៅគឺសំខាន់គឺគាត់ចង់បុកប៉មតែម្ដងជាមួយនឹងពួកគាត់អីយ៉ូវ៉ារីណាមទេស៊ីលីប៊ីគាត់ដូចជាបានអាយធីម2ណាគាត់បានអាយធីម2ឯងជាមួយនឹងខ្លោរបស់គាត់ Demon Hunter មួយ Golden Stack មួយតែម្ដងអញ្ចឹងអាយធីមបន្តទៀតគាត់អាចនឹងធ្វើការពាក់ជាមួយនឹង Wine of Nature អាយធីមបន្តទៀតគាត់អាចធ្វើការពាក់ Wine of Nature អញ្ចឹង Wine of Nature នឹងធ្វើការជួយគាត់ឲ្យគាត់នឹងទទួលបានជ័យជំនះជាមួយគេនេះផងដែរដោយសារតែគាត់ពាក់ Wine of Nature ហើយដើម្បីការការពារដើម្បីរបស់ Yin Sin ដើម្បី Yin Sin គឺច្រើនមែនទែនដើម្បី Yin Sin ផងដែរអូបុកស៊ីប៉ះគេមួយតែម្ដងបុកស៊ីអាយ៉ាជួយវាយមួយណាបុកស៊ីឯនេះអូដូចមិនទាន់ចប់ថាពីបុកស៊ីជួយត្រង់គាត់យកតែម្ដងជួយនឹងផោះទឿដាក់ផោះទឿលិចដីតែម្ដងបាទជាមួយផោះទឿអាយយបោះទឿលិចដៃទៅដល់មកជើងមិញបន្តជួលខ្សែម្ដងជាស្គីលមួយពីថ្នាក់រុនទេវតាជួយកាត់ថយលោតចូលទៅដល់វាយយកឆ្នាមួយទៀតពីថ្នាក់ Ember ចំជួយនឹងសេបណាទូងស្គីលមួយយកបាន Killing Spree ទៅលើសេបណាពីថ្នាក់ Ember បងដែរល្អមែនទែនគប់ស្តាន់មួយតែខោបច្ចេកទេសបាត់ហើយវាយវិញ Free Free ធ្វើកាត់ថយរុនជីមការជួយទៅដល់ចាក់ពីបង់ផ្លែផ្សោតមួយយកបានដាក់មកគៀតែម្ដងពីថ្នាក់សេបណាភ្លាមៗមកណាកន្លែងនេះជួយនឹង Ember ល្អមែនទែនបាទ Ember ដាក់ចៃមួយយកបានដាក់មកគៀដែរជួយនឹង Ember អូខេមួយលោតចូលទៅដល់វាយយកតែដល់ជួយនឹងរបងផាសាភ្លាមៗណាយកបានមកគៀតែម្ដងផាសាជាស្គីលមួយដៃជួយនឹងរុនមួយទៀតភ្លាមៗមកណាមួយដុំមួយតែម្ដងជួយនឹងមិញមកណាដាក់សូរីមួយគ្មានបញ្ហាត្រាក់ពីកូសុនទៅហើយអញធ្វើការទៅដល់វាយយកតែម្ដងជាមួយនឹង Six Star ទៀតគប់ Liga មួយតែមិនចាំ Six ធ្វើការថយចំណងនេះផងដែរអូខេគណៈពេលក្រុមកម្ពុជារបស់យើងបុកផ្លូវ Midland ក៏ដូចជាផ្លូវ Bottom Lane ក៏ដូចជាផ្លូវ Top Lane ខ្ទេចទីតែម្ដងជាមួយក្រុមកម្ពុជារបស់យើងអាយ៉ាយ៉ាងម៉េចឯងគ្នាក្រុមកម្ពុជាយើងធ្វើអីអេកោគ្នាអាយ៉ាយ៉ាយ៉ាមានការកោគ្នាដូចដល់គ្នាតែម្ដងមិនឲ្យទៅផ្ទះទេអាយ៉ា Ember អូខេមួយតែម្ដងជួស៊ីភ្លាមៗហ្នឹងឯងអេយូកាប់3តែម្ដងហ្នឹង
អូខេមែនអីកន្លែងមានការបាយតទៀតដល់ស្ពតមួយជើងវាយប្រោដាក់ជាមួយនឹង sticker មួយដែរទេចុច present មួយទៅការអត់ថយទៅដល់វាយម្ដងទៀតឆ្នាំពីមានការសតជាបន្តិចជួយការអត់ថយទៅដល់ជួយនឹងកូសុនកូសុននៅតែអាចធ្វើការរត់រួចបានជាមួយកូសុនចាក់ស្គីមួយអាចទៅប្រាប់ប្រាប់ពេញវាយយកតែដល់ឆ្នាំពីទៅស៊ីអាចនឹងគ្រូថាសតជាបន្តិច sticker រត់តែដល់ជាមួយស៊ីផងដែរឆ្នាំពីបុកស៊ីក៏ទៅការពួនចាំងវាយនេះវាយយកតែដល់ជាមួយបុកស៊ីរះអាចមានមួយយកបានគ្លៀនស៊ីពីបុកស៊ី sticker ត្រូវដល់វាយយកតទៀតដល់ជាមួយបុកស៊ីយកបាន10k តែដល់ជាមួយបុកស៊ីផងដែរកុបស្តាន់ទៅមួយព្យាយាមការវាយយកជាមួយនឹង7ជាមួយនឹងផានសាបន្តទៀតជាដល់ជាមួយនឹងក្រុមកម្មជារបស់យើងបុកស៊ីអាចការយកបានស៊ីបុកទេជាមួយបុកស៊ីវាយម្ដាយព្យាយាមការវាយយកតែម្ដងជាមួយជីបុកពីបុកស៊ីផងដែរលោកជួតត្រង់ដល់ដល់មិនត្រូវគឺការអត់ថយតែម្ដងគណៈពីក្រុមកម្មជាជាមួយនឹងលោកបងស៊ីលីប៊ីគាត់ធ្វើការវាយយកជាមួយលោកអ្នកឯងជាដល់ជាមួយនឹងស៊ីលីប៊ីផងដែរមិនបាច់ខ្វល់ខ្វាយពីណាគេទាំងអស់ដូចគាត់បាននិយាយអញ្ចឹងដើមហ្គេមគឺគាត់ប៉ាមអ្នកឯងអញ្ចឹងគឺគាត់វាយលោកអ្នកឯងទាំងអស់មិនបាច់ខ្វល់ខ្វាយពីណាគេទាំងអស់បានជាមួយនឹងហ្គេមនេះមិនឯងទូរនទីហ្គេមនេះគឺទុកឲ្យគ្នាយើងវាយ4ស្មើទៅ4ទៅ5ទៅគណៈពីស៊ីលីប៊ីគាត់ប៉ាមហ្វ្រីវាប្លេ1យកបានជួយលោតបាត់ហើយល្អមែនទេគណៈពីគាត់ជួយការហ្វាមដល់ស្ទេរបស់គាត់បន្តទៀតអាចការជួយទៅដល់មេការវាយគូសុនដែរទេពីស៊ីលីប៊ីផងដែរចាំតាមដានទស្សនាទាំងអស់នេះគណៈពីយើងរៀបរបស់ស៊ីគាត់ការជួយទៅដល់ពីការវាយគូសុនដល់មួយតបជើងចាំជាមួយគូសុនវាយគូសុនប្រាតែម្ដងគូសុនអាចកាត់ដល់ដល់កបិតវាយយកមួយបុកស៊ីទៀតដល់គប់ជួយស្គីជួយទៅដល់វាយយកជាមួយអេសយូយកបានជាមួយនឹងបុកស៊ីមកគីតែម្ដងជាមួយឆាត់ដោតបុកអាចទៅវិញមួយសតជាមួយទៅកាត់ថយគណៈពីយើងរៀបជាមួយខ្លោជាការជួយទៅដល់រងប្រាវងចុច present មួយគណៈពីការវាយប្រាប្រាតែម្ដងជាប់ជាមួយស្គីដាច់បាត់ហើយជាមួយឆាត់ដោតព្រីមែនដែរមកទៅគីបានទៅលើអេមបងជាការវាយដល់ទៀតម្ដងជាមួយអេមបងចាក់ស្គីយកបានដល់គីតែម្ដងការថយជាស្គីមួយទៀតពីអរុនសតជាមួយទៅចាក់ទៅវិញមួយវាយប្រាតែម្ដងពីអរុនយកបានជាមួយនឹងមកគីព្រីមៗមកណែទៅលើលបងយីសុនស៊ីនតែម្ដងពីសារុនបុកប៉មផ្លូវបន្ទំឡែនតែម្ដងជាមួយហ្គេមនេះដាក់ sticker ហេណត់បែនមួយព្រីមៗមកណែគណៈពីមានការដាក់ sticker ឬដងនេះចុះឡើងទៅដល់ម្ដងអាយ៉ាស៊ីក៏ជាការចង់បោះដែរទេជាមួយនឹងស៊ីផងដែរយើងចាំមើលទាំងអស់គ្នាគណៈពីគាត់អន្តរការ freestyle ជាមួយនឹងចោះ head TikTok ដែរទេជាមួយនឹងការ flicker បោះជាមួយ skill ទី2របស់គាត់ជាមួយចោះ headអូខេក្រុមកម្មជារបស់យើងនាំមកជំនាញឡតទី1ដល់ជំនាញផ្លូវ top lane គណៈពេលផ្លូវ lane ក៏មានការបុកបន្តទៀតដែរជំនាញផ្លូវ mid lane ផងដែរយើងក៏លេងជាមួយជំនាញការជិះស្គីមួយពីអរុនជាមការវាយយកទៅដល់ជំនាញកូនសុនដាក់ដៃ kill speed ដៃអត់កូនសុនមកហើយក្រាន់ទេលពីឆ្នាំផោះទឿអាយ៉ាយកមកអីវាយប្រាប្រាទៅដល់ជំនាញផោះទឿបុកអាចទៅមួយពីទីចង់ជំនាញផោះទឿវាយផោះទឿទុំស្គីមួយដាក់ដៃយកបានជំនាញ kill speed ដៃជំនាញផោះទឿបាត់ហើយជួនស្រ័យមកជំនាញផោះទឿដាក់ sticker wear play មួយអីគ្មានបញ្ហា hey not bad ពេញនឹងតែម្ដងជំនាញការដាក់ sticker ដូចនេះចុះឡើងរីកອດឌឺ play ពីផងដែរពីក្រុមកម្មជារបស់យើងមែនអូខេគណៈពេលផ្លូវ mid lane នាំមកជំនាញ mid lane មកជួគណៈពេលនឹងធ្វើការយូរមិញគប់សានមួយចង់ជួយរុនជាការជះស្គីទី2ដើម្បីការកាត់តស្គីលដកថយរុនជាការកិច្ចជាមួយនឹងក្របបែកជាមួយមីស៊ីលរបស់ផែនការនេះជាមួយមីស៊ីលអាទិភាពរបស់គាត់អាយ៉ារីខອດឌឺចុះឡើងគប់សានមួយចង់ជួយសេបណាតែមិនចូលមកទេពីអេមបឺអាយ៉ាយ៉ាងម៉េចហីចាប់ដល់រីខອດឌឺពេញនឹងតែម្ដងមកជាមួយហេហេណອນបេតជាមួយក្រុមកម្មជារបស់យើងផងដែរវ៉ាវអាយ៉ាយ៉ាងម៉េចហីតើគាត់នឹងការបុកតទៀតដើម្បីការយកជ័យជំនះនៅមួយណាទៅបាទនេះក្រៅពីការលោតចុះត្រង់ដល់ដល់តបជើងដែរទេតោះជាតិគឺការដកថយចំណងហើយនេះអូខេជន់ចៃមួយដាច់បាត់ហើយយូរនឹងចៃរបស់ Ember យកបានមកគៀទៅលើផាសាតែម្ដងល្អមែនទេមែនគប់ស្តាន់តែមួយពី Ember តែមិនចំទេដាក់ sticker wear play មួយ record ឌឺមកបទីចំណងជួយក្រុមកម្មជារបស់យើងផងដែរអេ hey hey not bad buddy record ឌឺមកបទីតែម្ដងជួយក្រុមកម្មជារបស់យើងគប់ស្តាន់ទៅមកតង់ទៀតចំជួយនឹង Sevena មួយតែគ្មានបញ្ហា Sevena រៀងស្តាន់អូមិនមែន Sevena ទេគឺប្រុសទឿប្រុសទឿ Hardet អាយ៉ា record ឌឺវិញ Candy ផងដែរគប់ស្តាន់ទៅមួយតែមិនចំក្រៅពីការជួយត្រង់ចាក់ស្គីវាយយល់មួយណាក្រៅពីយើងលេងទៅជាមួយនឹងការទៅតែម្ដងពីស្នាស៊ីលីប៊ីជួយត្រង់វាយយល់ទៅដល់លោកគាត់ស្នត់ដាក់ជាមួយស៊ីលីប៊ីហើយជួយដល់កម្រិតរបស់កុសុនជួយការជួយត្រង់មកអាចទៅពីស្នាស៊ីជួយត្រង់វាយយល់តែម្ដងសតជាតិឲ្យមួយថតទីយកបានមកគៀទៅលើកុសុនពីស្នាអេមបឺផងដែរការទេមួយជួយការនឹងវាយតបជើងចូលក្នុងប៉ុនទៅការថតទាំងឡាយនេះមានការ shut down ដាក់ជាមួយនឹងរុនមកហើយជួយការថតទាំងឡាយជួយក្រុមកម្មជារបស់យើងក្រៅពីមានការដេញវាយយល់ជួយក្រុមកម្មជារបស់យើងពីស្នាក្រុមដូនស៊ីខ្លាំងទៀតជួយមកឲ្យជួយផាសាជួយការជិះចាំទៅមកទៅការនឹងវាយយល់ទាំងឡាយជួយនឹងផាសាផងដែរគោជួយស្តាន់វាយទៅទៀតឲ្យមួយណា hey not bad អស់ជួយអ៊ីមថតទីមួយដកថយទាំងឡាយជួយ hey not bad ពីក៏រត់តែដល់ជួយគាត់អាចមានមួយចប់ស្តាន់ធ្វើការថតចាំបានដាច់បាត់ហើយជួយ shut down ព្រីមដែរមានការដកថយទាំងឡាយជួយក្រុមកម្មជារបស់យើងដាច់អស់3ហើយទាំងឡាយជួយក្រុមកម្មជារបស់យើងផងដែរជួយនឹងបុកស៊ីគាត់ធ្វើការនៅខាងលើជាមួយបុកស៊ីថតជាបន្តិចគាត់ខ្វាយខ្វល់ពីអ្វីទាំងអស់ជាមួយបុកស៊ីព្យាយាមការដកថយរត់តែដល់ជួយគាត់ផងដែរគណៈពេលសេបណាជួយការដឹកវាយជាមួយបុកស៊ីទាំងដងលោកអាចមានមួយចាំបុកស៊ីចាក់តាមមួយខួងឡើងជាបន្តគណៈពេលការតបជើងពីបុកស៊ីចាំជាមួយសេបណាវាយសេបណាវិញទៀតគណៈពេលការដកថយថតជាបន្តទាំងដងគណៈពេលគាត់ធ្វើការដាក់ម្ដាយអស់ជាមួយនឹងអ៊ីមូថតទីមួយជាមួយសេបណាផងដែរធ្វើការដកថយទាំងដងជួយគាត់ដាក់ជាមួយអាចមានមួយអូខេចាំបុកស៊ីព្យាយាមការជួយដល់វាយយកជាមួយអេមបឺមួយគេអេមបឺលោកជួយដល់ខ្សាវិញព្រីមណាថតជាបន្តិចគណៈពេលផ្លែមសតមួយអស់ជាបន្តិចតែម្ដងបានជួយគាត់វាយឡើងជាមួយដល់ជាមួយនឹងលបងយីសុសិនព្រីមណាអូខេគប់ស្តាន់មួយដកថយតែម្ដងអាយយមឯងក្រុមកម្មជារបស់យើងជាមួយនឹងហ្គេមទី3នេះគឺពិតជាស្វិតស្វាញទេបានជាមួយនឹងហ្គេមទី3នេះផងដែរក្រាក់ពីដឡតនៅសល់30សេខេនទៀតនឹងធ្វើការកាត់មកតែម្ដងជាមួយនឹងឡតផងដែរបានអូខេឡត30សេខេនទៀតកាត់មកជាមួយតាក្រុមកម្មជារបស់យើងនឹងរីរោវិធីសាស្ត្របើនឹងមើលតាវាយប្រាំប្រៅយកជាមួយឡតនេះទីយកឡតទី2នេះដើម្បីតាបុកប៉មយកតែម្ដងបើក៏បើសិនជាក្រុមកម្មជារបស់យើងបានឡតទី2នេះនឹងធ្វើការបុកប៉មយកជ័យជំនះតែម្ដងជាមួយក្រុមកម្មជារបស់យើងតែយើងមិនទាន់ចប់ទេក្រាក់ពីការជួយឡតតំជើងវាយដាច់ជាមួយនឹងបុកស៊ីបាត់ហើយជាមួយនឹងការលោតចូលដល់កបិតតែម្ដងរបស់គូសុនភ្លាមៗមកណែ
អាយ៉ាហារិតកាសេវៃវិញទៅណោះគឺស៊ីវៃស៊ីមុនគេទៅណោះជំនាញហារិតផងដែរដូចមានការទៅទៅណោះជំនាញប្រុសទឿអាយយមិនអីខណៈពេលយើងលេងមើលជំនាញខ្លោតចូលទៅដល់រះអាធិមានមួយភ្លៀមពីម្នាក់ខណៈពេលមានការដាច់ដល់ហើយជំនាញខ្លោតយកបានមកគៀពីរុនចំជំនាញប្រុសទឿផងដែរខណៈពេលទី1ទៅទី2ជីមការវាយយោតទីទៅណោះជំនាញរុនជីមការដល់ថយទៅណោះដាក់ sticker head របស់មួយខណៈពេលមានការដាច់វាយគ្រប់ស្ថានមួយពីស្នាយបើបតាចំទេអាយ៉ាយមិនអីនេះជំនាញកាត់គប់ដល់ក្បត់ចំជំនាញស៊ីបាត់ហើយលោតចូលទៅដល់ក្បត់វាយប្រាប្រាប់បាច់ជំនាញស៊ីបាត់ហើយនេះមានការ chest skill តទីចាក់អាធិមានមួយទៅការដល់ថយចុះស្ថានធ្វើការរុនតែម្ដងពីស្នាយរុនជីមការដល់ថយជំនាញគ្រីស៊ីលោតចូលទៅដល់ពីស្នាយកូនជីមការវាយយោតែម្ដងទៅលើ Amber សាច់ជាតិដាក់អាធិមានមួយយកបានជំនាញអូយ៉ាំអីយ៉ាំអីកន្លែងនេះយ៉ាំអីអូអូអូយ៉ាំអីយ៉ាំអីក្រុមកម្មជាបឹងបាច់តិចតិចមានមានមានមួយមានមួយអត់តិចតិចមានអត់មានអូអូ